ីបងបាទបាទសួស្តីអូនេះបងរៀបចំទៅទៅវត្តបាទហើយចាំមកវិណាវិណីចាខ្ញុំថាទៅវត្តដែរនឹងឯងបងអញ្ចឹងអីចាំល្មិចទៅមួយខ្ញុំបណ្ដោយទៅឬក៏មិនចាបាទសុំមួយទៅដែរបានអត់ចុះហេបានតាចាឲ្យទៅអត់អេអត់អីទេតែមកចែបងចាចែរៀងពូហើយរៀងចំណាស់យ៉ាងនេះហ៎អញ្ចឹងបានចែថ្មីមែនបងមែនណាចែដាលតែអីមែនទេកំមត់កំមត់មើលដឹងព្រឹងកំដឹងហើយកំមត់ហីមែនចែមកចឹងហ៎អីចាឡានទូចេះជិះការ៉ាតចាដែរបង4នាក់3នាក់ការ៉េបង3នាក់ការ៉េឡានទូចឹងអីមកមកស្រួលដឹងប៉ុន្តែសម្រាប់ខ្ញុំវាមិនអីទេប៉ុន្តែគាត់ថាបើសិនជាគាត់ណាគិតថាវាឡានវាទូចអីមិនដឹងទេផងបងខ្ញុំបានឡានស្អាតចេះជីបាទឡាននេះខ្ញុំលក់តាហើយបើសិនជាអត់មានឡានតេញទេអាចមើលឡាននេះបានដោយសារតែឡាននេះ morning 0បាទ morning 06ឡានឡានគូស្អាតមែនតើទឹកថ្នាំមកសល់ស្រៀនទឹកចិត្តទៅទាំងអស់អានេះបាទមើលមើលទឹកហ្នឹងហើយឡាននេះអូ morning 06ឯបងបាទឡាននេះ morning 06ឡានខ្ចីបាទហើយនេះមើលនេះអត់មានបុកអត់មានក្លាប់អត់មានកាត់តយទេបាទគូស្អាតថ្មីច្រើនបាទក្លុកកលៀតវាគូថ្មីបាទនោះស្រៀនទាំងអស់អានេះទឹកថ្នាំបើសិនតែយើងនិយាយពីទឹកថ្នាំវាវិញគឺស្រៀនមួយជុំហ្មងចាបងគឺស្រៀនទាំងអស់ហ្មងក្លុកកលៀតអីគឺទៅថ្មីនេះមើលឥឡូវមើលតាមនេះទៀតអាហ្នឹងជីទៅវត្តឡើយអាហ្នឹងឡាននេះបាទបាទមើលមើលតាមគៀនគៀននេះវិញគឺស្អាតទាំងអស់អត់មានកន្លែងស្ទើអត់មាននិយាយរួមទៅឡាននេះអត់មានកន្លែងស្ទើទេហើយតម្លៃធូរទៀតណានេះបាទធូរមែនតើមើលមើលតាមកលៀតគៀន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 ថ្នាំវាឡាឡងអត់ហ្នឹងបងថ្នាំស្រៀនថ្នាំស្រៀនវាមួយជុំបងណាថ្នាំស្រៀនវាខុសផ្លាយគ្នាជាមួយនឹងថ្នាំបាញ់ដោយសារតែថ្នាំស្រៀនពេលយើងមើលទៅវាឡងប្រល់អញ្ចឹងហ្នឹងហើយឡងស្មើគ្នាហ្មងបងបាទឡងស្មើហើយបើសិនតែថ្នាំបាញ់យើងយកមកវារៀងស្អាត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 អញ្ចឹងណាបាទហើយមើលមើលមកអេមអត់បាទហើយបើថាឥឡូវមើលមើលមើលមួយជុំមើលបាទមើលខាងនេះមិនដល់បងអានេះបើសិនអ្នកទិញទៅគាត់ជិះទៅវត្តហើយគាត់បានដឹកកូនដឹកចៅទៅរៀនស្រួលហ៎បងណាវាជិះស្រួលបាត់ហ៎បងជិះទៅវត្តក៏បានឬមួយក៏យើងខែខែនេះខែភ្លៀងទៀតពេលថាយើងមានឡានប៉ុណ្ណេះជិះណាចាបងបាទយើងស្រួលអត់ត្រូវក្តៅអត់ត្រូវខ្យល់អត់ត្រូវភ្លៀងមកសិនតិចវិញគូតិចស្រេបបណ្ដោយចាបាទហើយបើថាដល់ថាបងឯងចង់ទិញអីអាចទិញបានព្រោះថាឡាននេះដឹកកូនទៅរៀននេះស្រួលឡាស់វាស៊ីសាំងតិចហើយបើសិនជាបងពុនវិញណាបងពុនត្រឹមតែ80,000ទេអានេះអូបាទបងពុន80,000ឆ្នាំ2023អីបិណ្ឌគឺបងហាក់អស់លីងបាទបងពុនឡាននេះទៅចំណេញហ្នឹងបងណាចំណេញបាទមើលដល់ហើយពុភ្លឺនឹងឆ្វាចបណ្ដោយបាទនេះលើចាំងហ្មងណាឡាននេះចាចាំងឲ្យមើលភ្នែកអីវ៉ាន់ឯបាទនិយាយរួមទៅឡាននេះគឺធានាជូនថាអត់បុកអត់ប៉ះអត់ក្លាប់អត់កាត់តទេបាទនៅនិយាយរួមគ្រឿងក្នុងពវាគឺនៅថ្មីទាំងអស់ឥឡូវមកមកមើលជុំហ្នឹងមកមកអង្គុយទៅខាងនោះមកថតឲ្យទៅវត្តបណ្ដោយណាហើយចាចាបងសុំទៅវត្តដែរបងណាបងបើជិះស្រួលមកវិញមកវិញសុំប្តីទិញហ្មងបងបើសិនជិះស្រួលចាអូចាឲ្យទៅអត់ចាបាច់ចែកអន់ចិត្តចង់ទៅតែពីរអ្នកបងអីទេអត់អីណាចាអីមើលឃើញគេគេលោយជិះជិះទៅវត្តគឺស្រួលណាស់នេះបាទឥឡូវដាក់นมគេនេះសិនបាទមើលខាងក្នុងដល់ហើយមើលគ្រឿងគ្រឿងជួភវៀនេះក្លុកកលៀតអីថ្មីហ្មងនៅថ្មីបណ្ដាយបាទ06គឺឡានអត់ជិះបាទឡានក៏តែងមកគឺឡានអត់ជិះទេបាទ
មើលជីស្រួលឃើញហ៎ឡាននេះមិនតែលោងតែទឹកថ្នាំក្រៅណាសុំបែរតែក្លុកក្លៀតក្នុងក៏លោងដែរខាងក្នុងអីគឺស្អាតស្អាតទាំងអស់ហ្មងហើយស្រួលនេះយើងអាចសេរីកៅអីទៅមុខទៅក្រោយអីបានទាំងអស់នេះហ៎លោយហ៎បាទលោយហ៎បាទហើយមកដៃជកបងអាស្អីគេធំកំមៀងមៀងនោះក៏ដែរនេះនេះកាមេរ៉ាក្រោយកាមេរ៉ាពេលដែលថាយើងបិឆេះហើយហើយវាមានកាមេរ៉ាយើងថៃក្រោយកាមេរ៉ាធំទៀតបងបាទអត់ចាំបាច់ហត់ថែមកាមេរ៉ាថែមអីទៀតទេបាទចាអូចឹងតែពេញនៅចំណៃឡាននេះបងប្អូនអើយមិនមែនតែនហ្មងណាបាទនេះមើលយើងមើលដែលឡានចាស់ឬក៏ថ្មីយើងមើលតែចកូតនេះបើសិនជាចកូតនេះស្ឹកមានន័យថាប្រើខ្លាំងអញ្ចឹងណាហើយមើលចកូតនេះវិញគឺនៅទាំងអនៅសំណុំនៅសៀនធ្វើវាហ្មងណាបាទថ្មីឡាននេះបាទហើយតែមិនមើលគូតតិចអត់ទេមើលបងឥឡូវមើលគូតតិចបណ្ដោយទៅបាទបាទចូលមកមើលហើយបាទអាខ្វៀននេះតិចមើលបងមើលអាក្រោយនេះតិចឲ្យប្ដីថតយកទៅឲ្យប្ដីមើលប្ដីស្រឡាញ់តិញហ្មងបងអញ្ចឹងចាអូតិញទុកជីកទៅដឹកកូនទៅរៀនមកឲ្យមើលអញ្ចឹងហ៎ឡូវដឹកម៉ូតូទឹកទឹកទេប្រាប់គាត់ឡូវឲ្យហើយបណ្ដោយទៅដើម្បីបានចាំមើលថតវីដេអូផ្ញើឲ្យគាត់មើលតិចសិនបងបាទនេះអានេះប្រឡោះនេះមានន័យថាយើងអាចដាក់អីវ៉ាន់បានចាបាទដាក់កតាបកូនងាកតាបីបានហើយបន្តមកទៀតអានេះគឺដាក់អីវ៉ាន់មកសាទៀតចាហើយនេះមើលដល់ហើយមើលតំណប់បាតតំណប់អីក្រោមប៉ុណ្ណាឡើងឡើងខ្ចីបណ្ដោយនេះបាទខាងនោះឲ្យវ៉ាន់ទៅមើលបាទនេះកង់សកួរភវីបាទបាទអានេះអឺនេះដែរមើលគ្រឿងជាប់វាក្នុងមើលថតមុខមើលអីតិចនេះអត់ទេឡាននេះថ្មីជ្រឹងថ្មីបណ្ដោយបាទដបូលលើដបូលអីវិញស្អាតណាស្អាតអត់អត់មាននេះទេឡាននេះទៅតិចយកទៅគឺអត់មានធ្វើអីទេយកទៅចាក់ប្រសាំងគឺជីបណ្ដោយបាទចាក់សាំងគឺជីបណ្ដោយហ្នឹងហើយចាំឡៅដល់ម៉ោងទៅវត្តហើយបងអាដាក់ទៅវត្តមកខ្ញុំដែរទៅបងសុំទៅដែរគេថាចង់ទៅតែ2នាក់អញ្ចឹងណាអូអញ្ចឹងអីទេបងមិនសំខាន់មកឯងទេមកឯងទៅមួយចែកចាមិនទេទៅទៅទាំងអស់គ្នាបណ្ដោយទៅអេខ្ញុំអោយមិនខានខ្ញុំជិះម៉ូតូមកដែរអីខ្ញុំជិះម៉ូតូតបងអេអត់ទេជិះឡានទៅមួយគ្នាបណ្ដោយអញ្ចឹងខ្ញុំចូលម៉ូតូផ្ទះបងឯងសិនណាបាទបាទចាអរគុណបាទ